ខ្ញុំបានដឹងដើមជ្រៃដែលនៅខាងមុខត្រូវធម្មពលដៅខ្លាំងក្លាព័ទ្ធជុំវិញចាប់ផ្ដើមទៅឯងទៅរៀននៅបរទេសមិនជឿរឿងអស់នេះតែឯងកាប់ដើមឈើចោលធ្វើឲ្យខូចហុងស៊ុយទៅគិតយ៉ាងម៉េចចាំមិនត្រូវគេកាប់ហ៎បិសាចដើមជ្រៃពួកបិសាច4ទិស8ជ្រុងប្រមូលផ្ដុំគ្នានៅត្រង់នេះអ្នកដែលបានប្រយោជន៍ប្រើពេលដកខ្លីកែប្រែលៀនមេដែកធ្វើឲ្យមាសប្រាក់ហូរចូលមកសំតាមប្រាថ្នាពូកែចង់សាមធ្វើដែរកុំឲ្យសោះបន្ទាយហុងស៊ុយមានរឿងបែបនេះច្បាស់ជាដាក់ជីវិតធ្វើដើមផាន់ត្រូវតបស្នងខ្ចីគេត្រូវទៅសងមិនឲ្យកុំចុងផងដូចជាខ្ចីលុយធនាគារខ្ចីឲ្យត្រូវសងមិនមែនសងលុយទេប៉ុន្តែសងជីវិតហេតុការណ៍ដែលធ្ងន់ធ្ងរបំផុតអ្នកដែលបានទទួលផលប្រយោជន៍នឹងត្រូវបាត់បង់កូនប្រុសអ្នកក្នុងក្រុមគ្រួសារត្រូវកាត់អាយុសង្ខារគ្មានអ្នកណារួចទេផាន់តាលីកំបោកប្រាប់បំផាន់ភ្នែកគេអីបងខ្លួនឯងមិនជឿរឿងអស់នេះផងខ្ញុំធ្លាប់មើលកំពីបន្ទាយហុងស៊ុយឈួតស្មើនឹងយកជីវិតកូនចៅធ្វើជាដើមផាន់ណាតាខ្ញុំមានកូនប្រុសតែម្នាក់ទេត្រូវបានបុកតាំងពីអាយុជាង30ឆ្នាំពេលនេះនៅផ្ទះសល់តែកូនប្រុសដូចខ្ញុំម្នាក់ទេណែរំលែកបន្តិចបានទេបើបានលុយហើយមិនសងវិញបានទេកាប់ដើមឈើដូចជាបំផ្លាញបន្ទាយហុងស៊ុយហេតុអីលុយតាយីត្រូវកាប់អាចទៅរួចទេថាកម្មវិធីធ្លាក់មកលើគេមិនទៀងទេបើមិនមែនក្រុមគ្រួសារតែមួយមិនដែលមានបញ្ហាទេបន្ទាយហុងស៊ុយយកជីវិតមនុស្សមែនទេណែខ្ញុំគ្រាន់តែនិយាយតាមកម្ពីបើគ្មាននរណាជឿខ្ញុំទេក៏គួរតែជឿរឿងកម្មពីដែរកំឡោះតូចអ្នកណាធ្វើបាបឯងអ្នកណាចិត្តអាក្រក់បែបនេះអ្នកស្រុកនិយាយដូចគ្នាតែទាំងអស់និយាយថាតាយីកាប់ដើមឈើមានឯណាពេលអាទៅក៏មានឈាមបាញ់ឆ្វាចមកបិសាចដើមជ្រៃក៏សងសឹកគេលោកអើយលោកនេះគ្មានបិសាចដើមជ្រៃទេតែអ្នកស្រុកមិនគិតបែបនេះទេចៅហួរទីធ្វើជានិយាយថាអនុរាជផ្លុំត្រជីឲ្យអ្នកស្រុកប្រឆាំងជាមួយពួកយើងចៅហួរទីចិត្តហ៊ានម្លឹងអីយើងផ្ដួលសត្រូវច្រើនអ្នកទម្រាំតែបានគម្រោងនេះមកពួកអ្នកស៊ីនជាអតិស្យាគម្រោងពួកគេចំណែនយើងណាឲ្យមនុស្សមកលេងល្បិញមានអីចម្លែងនរណាលេងល្បិញមិនថាទេតែប៉ុនប៉ងចាត់ការយើងច្បាស់ចែកហើយថ្ងៃនេះតាយីមានរឿងស្អែកអាចជាខ្ញុំថ្ងៃក្រោយប្រហែលជាដល់វេននាងអ៊ីក៏ថាបានខ្ញុំចង់ដឹងណាសម្រាប់ថាអ្នកណាជាមនុស្សអ្នកណាជាខ្មោចតែប្រអេងខ្ញុំលីបតាយីជំនួយការមេភូមិចេញពីមន្ទីរពេទ្យហើយមានរឿងចង់ឲ្យលោកជួយពាក់ព័ន្ធនឹងរឿងអីពាក់ព័ន្ធនឹងបិសាចដើមជ្រៃនោះអ្នកប្រុសអ៊ីលោកមេភូមិមករកខ្ញុំអត់ទេខ្ញុំមករកតាយីគេនៅខាងលើខ្ញុំបើកទ្វារឲ្យអរគុណឡើងទៅអរគុណអ្នកប្រុសអ៊ីមែនទេចូលមកមកអង្គុយតាអ្នកប្រុសអ៊ីអូអង្គុយអូចាំឲ្យហើយបងតាយីបានធួហើយនៅដែលគួរឲ្យខ្លាចវាមិនរបួសទេតែជាបិសាចដែលខ្ញុំកាប់វាបងឃើញបិសាចដើមជ្រៃវាប្រហារបងពិតមែនទេមែនហើយពេលនឹងខ្ញុំកំពុងដើរកាត់តែសុកក៏មានសមោលខ្មៅមួយរត់មករកខ្ញុំ
រួចហើយខ្ញុំគឺមានរបួស ច្បាស់ហើយថាមិនមែនជាមនុស្ស មិនមែនមនុស្សទេបិសាច អូខេណែបងថែខ្ញុំជួយនេះជាឲ្យលំអិតបន្តិចទៅថាឲ្យខ្ញុំជួយបែបណាទៅ តាមពិតលើកមុនខ្ញុំគ្រាន់តែប្រើរណាប៉ះបិសាចដើមជ្រៃហើយគេមកសងសឹកនឹងខ្ញុំអ្នកប្រុសអីខ្ញុំមិនចង់ស្លាប់ទេសូមបោះទៅជួយទៅសុំអ្នកមីងនិងមេភូមិជួយមេតាផងកុំកាប់ដើមជ្រៃនោះទៀតបានទេសូមបោះអ្នកប្រុស អូខេចាំខ្ញុំសារនិយាយជាមួយអ្នកមីងមើល អរគុណច្រើនអរគុណស្លាប់ហើយអ្នកសំទោសលោកមកយូរហើយខ្ញុំព្រឹកចាក់ទឹកឲ្យផឹកសូមចាំមកផ្លែតណា នៅក្នុងបន្ទប់ទឹកមែនទេ ខ្ញុំនៅក្នុងផ្ទះបាយខ្ញុំមិនតន់ចូលបន្ទប់ទឹកទេអន្តកាអីលោកជាប៉ូលីសជាមន្ត្រីបន្ទប់ពិសោធន៍ដែរ គ្រាន់តែធ្លាប់រៀនពិសោធន៍ផតតាំងមិនប៉ុន្មានម៉ោងទេ អធិការអ៊ីខ្ញុំចង់ដឹងថាលោកហៅខ្ញុំមកធ្វើអីទៅ លោកបារម្ភពីដើមជ្រៃណាមុខជាចង់ដឹងថាហេតុអីបានជាដើមជ្រៃមានការបាញ់ឈាម ប្រកាសហើយ ក្នុងការទឹកនេះគឺជា Iarin Chloride ចំណែកនៅក្នុងកែវនេះជា Potassium ពីមុខនេះគ្មានផលប៉ះពាល់ដល់មនុស្សនិងរុក្ខជាតិទេគ្រាន់តែលាយចូលគ្នានឹងខ្លាយទៅជាបែបនេះដូចឈាមបេះបិទ បើយកពីមុខនេះមកលាយចូលគ្នាទុកមុនខ្លាចជាពណ៌ក្រហមឈាមយូរហើយមិនក៏ឃើញឈាមពេលទៅកាត់ដើមជ្រៃ គ្រាន់តែចាក់សារធាតុ Potassium ចូលទៅក្នុងដើមជ្រៃហើយប្រើសារធាតុ Iarin Chloride ធ្វើឲ្យរណាទៅទឹកនៅពេលដែលលីតាជាអាដើមជ្រៃធ្វើសារធាតុឈាមបាញ់ចេញមកឲ្យមើលទៅដូចជាដើមជ្រៃនឹងមានឈាមចេញមកអញ្ចឹង ចាក់សារធាតុច្រើនបែបហ្នឹងដើមជ្រៃក៏ទៅទឹកអស់ហើយ មើលរយៈនេះព្រឹកអាប់មានសំណើមខ្លាំងព្រឹកថ្ងៃនេះមេឃក៏មានភ្លៀងដែរ ក្រោយពីភ្លៀងជោគដើមជ្រៃទៅទឹកក៏មិនចម្លែកទើបគ្មានអ្នកណាសង្ស័យ ត្រូវអរគុណកំណត់តូចដាស់សតិ នេះលោកនិយាយជាមួយសត្វដឹងរឿងពិតមែន សុកកំណត់តូចបានស្លាប់ខ្ញុំក៏សង្ស័យក៏បានពិនិត្យមើលសាកសពរបស់វាមានរបស់សេរីនឹងសម្បល់ឈើនៅក្នុងមាត់សម្បល់ដើមជ្រៃកំណត់តូចមិនខ្ញុំខាំដើមជ្រៃហើយគឺត្រូវពឹសស្លាប់តែម្ដងទៅគឺបែបហ្នឹង ក្រែងថាมันប៉ះពាល់ដល់មនុស្សនិងរុក្ខជាតិចុះហេតុអីកំឡោះតូចងាប់ ដំបងគ្មានពឹសទេប៉ុន្តែបើពុទ្ធតាឈុំជួបជាមួយនឹងសារធាតុដែលមានធាតុស៊ីតវានឹងคล้ายទៅជាថៃអូសៃយ៉ាណេតកំណត់តូចគឺចូលចិត្តផឹកទឹកពំថ្ងៃដែលកើតហេតុវាក៏បានផឹកដែរទឹកពំជាមួយនឹងសារធាតុអាស៊ីតពេលដែលវាផឹកទឹកពំហើយក៏ទៅខំដើមជ្រៃធ្វើឲ្យវាស្លាប់គួរឲ្យអាណិត វាភាកត្រឹមត្រូវហើយ តែប៉ុណ្្នឹងទេ មែនហើយបិសាចដើមជ្រៃអុកលោកវិញនោះ គ្មានអ្វីពិបាកទេជួនជាខ្ញុំចាប់អារម្មណ៍ជាមួយនឹងរឿងរហ័សកម្មណាស់កុំប្រពេចភ្នែកបីសាច់ដើមជ្រៃមកហើយឲ្យតែមានពលឺស្រមោលប្រកាសជាចាំងទៅឆាកបីសាច់ដើមជ្រៃដែលគ្រប់គ្នាបានឃើញការពិតទៅគ្រាន់តែជាស្រមោល ហើយបិសាចដើមជ្រៃទម្លាយកាត់ឡានដឹកទំនិញយ៉ាងម៉េចវិញ នៅចំណុចដែលនៅក្បែរឡានដឹកទំនិញជាចំណុចខ្វាក់របស់ឆាកគ្រាន់តែខ្ញុំរើបីសាច់ដើមជ្រៃនៅចំណុចនេះបីសាច់ដើមជ្រៃក៏បានបាត់មើលការពិសោធន៍នេះហើយនឹងធ្វើឲ្យដឹងថាអ្នកដែលប្រើពន្លឺស្រមោលចូលមកក្បែរចំណុចខ្វាក់របស់ឡានដឹកទំនិញទើបបាត់បីសាច់ដើមជ្រៃ តាមពិតមែនបិសាចដើមជ្រៃតែជា David Copperfield ត្រូវអរគុណលីតាជាដែលបានដាក់ទៀងខ្ញុំធ្វើឲ្យខ្ញុំដឹងថាមានអ្នកប្រើក្បាច់នេះសាងរូបភាពទម្លាយឡានដឹកទំនិញហើយម្នាក់នេះគឺចៅហ៊ូទីលោក អធិការអ៊ីលោកកុំចេះតែនិយាយណាទោះលោកជួយ Ferric ថៃអ៊ូសៃណេតក៏ដោយវាក៏គ្មានអីពាក់ព័ន្ធជាមួយខ្ញុំដែរ Ferric ថៃអូសៃយ៉ាណេត ខ្ញុំឆ្លាតម្លឹងនៅនិយាយមិនចេញនៅថាគ្មានពាក់ព័ន្ធលោកទៀតណា ពេលដើមជ្រៃបាញ់ឈាមលោកនឹងលាវតាជីប៉ះគ្នាដបនៅនឹងដៃរបស់លោកចាក់លើរណា
អញ្ចឹងមែនទេឆាបផសដែលបាំងដើមជ្រៃលោកជាអ្នកបញ្ជាឲ្យពួកគេធ្វើនិយាយឲ្យស្រួលស្ដាប់រឿងទាំងអស់គឺជាថ្វាយដៃលោក ចេះហួទីសារធាតុគីមីមាននៅផ្ទះលោកមែនទេ មិនដឹងថាហេតុអីមូរិចានេះគឺហេងណាស់សុំតែការឆែកឆេតតែមួយផ្លែតទេ ហើយឈុតបិសាចដើមត្រីសំខ្ចីប្រើសិនបានទេព្រោះមានជប់លៀងធំខ្ញុំណាត់ជួបមិត្តភ័ក្តិរួចហើយ មែនថ្វីដៃខ្ញុំហើយវាយ៉ាងម៉េចខ្ញុំធ្វើបែបនេះដើម្បីការពារដើមជ្រៃ បន្លំធ្វើបិសាចដើមជ្រៃធ្វើបាបលីវតាជីក៏ខុសដែរ ណែអធិការអ៊ីគ្មានពាក់ព័ន្ធជាមួយខ្ញុំទេណាមានផោះតាងអះអាងថាខ្ញុំធ្វើដែរទៀតគេប្រហែលជាមាត់អាក្រក់លើសលួសលើគេទើបត្រូវសងសឹកទោះជាខ្ញុំសម្លាប់មនុស្សគ្មានផោះតាងប៉ូលីសក៏ត្រូវដោះលែងខ្ញុំដែរអស់អីនិយាយឲ្យមែនដែរទេអស់ការហើយអញ្ចឹងខ្ញុំទៅវិញហើយ បិសាចដើមជ្រៃសម្ដែងរឹតមេភូមិចងកសម្លាប់ខ្លួន ប្រាប់ឲ្យថាកុំឲ្យប៉ះពាល់ដើមជ្រៃ ណែអធិការអ្នកស្រុកដែលហើយគ្នាមកមើលមិនខ្លាចបិសាចចាប់ជួកម្នាក់ទៀតទេ ហេ ទៅវិញ នេះមេភូមិស្លាប់ហើយនៅស្រុកខ្លាចណាស់លោកនៅបន្លាញពួកគេទៀត គ្រាន់តែមកចង់ឲ្យពួកគេនៅទើសតែងពេលយកព័ត៌មានខ្ញុំចូលចិត្តប្រើក្បាច់នេះ អូខេប្រើការបានចាំលើក្រោយប្រើដែរ ណែអធិការអីទើបដឹងថាបិសាចដើមត្រីគឺចៅហួរអ៊ីហើយក៏មានបិសាចដើមត្រីសម្លាប់មនុស្សកុំនិយាយណាថាគេចង់ការពារដើមត្រីដល់ថ្នាក់សម្លាប់មនុស្សនោះ ហ្វូជាពួរលោកធ្លាប់អានកំណត់ត្រាបិសាចដើមជ្រៃសម្រាប់មនុស្សរបស់លោកគ្រូហ្វូអី 35ឆ្នាំមុនក្តីចងកលើដើមជ្រៃដែលគិតថាគឺមិនដែលសម្លាប់ខ្លួនតែជាបិសាចដើមជ្រៃសម្លាប់តែនៅក្រោមសពគ្មានចដា មែនហើយគ្មានចំណាផងថាឡើងចុងកយ៉ាងម៉េចបើបែបនេះអាចជាគិតកោមិនក៏ថាបិសាចដើមជ្រៃសម្លាប់មនុស្ស ព្រោះដានជើង35ឆ្នាំមុនក៏មានដានជើងបើខ្ញុំស្មានមិនខុសដានជើងគួរតែជារបស់មេភូមិ ស្បែកជើងមេភូមិនិងដានជើងលើដីទំហំដានគឺដូចគ្នាតែថាទៅមូរិចានេះពេលព្រឹកគឺភ្លៀងញឹកញាប់ហើយអ្នកភូមិក៏ដើរកាត់ច្រើនលើដីគឺមានដានជើងមិនចំណាយទេ អញ្ចឹងយើងត្រូវដើររកតាមដានជើង មានតែដានជើងមេភូមិម្នាក់ ដោយ35ឆ្នាំមុនគ្មានខុស ជួយនិយាយអ្វីដែលខ្ញុំស្ដាប់ជុលផងបានទេ គឺអញ្ចេះទេណាបើយើងមើលដានជើងមេភូមិគួរតែលោតចេញពីបង្អួចនេះហើយទៅចងកនៅដើមជ្រៃតែម្នាក់ឯងបើជាឃាតកម្មធ្វើយ៉ាងម៉េចបាន ឬមួយគិតកោណាត់ទៅជួបនៅក្រោមដើមជ្រៃ ប៉ូលីសមានជួបដានវាយគ្នាដែរទេ ឬមួយបិសាចដើមជ្រៃជួយសន្តិដ្ឋចិត្តលោកមេភូមិធ្វើឲ្យគាត់ដើរទៅរកដើមជ្រៃខ្លួនឯងហើយក៏ទាញគាត់ឡើងទៅចងក ឈប់ឧទាហរណ៍ទៅមិនថាជាប៉ូលីសឬអ្នកកតេជនវិទ្យាកុំតាន់សរុបអីចូលទៅមើលក្នុងផ្ទះសិនទៅ អធិការអ៊ី ដល់ថ្នាក់ចតទ្វារនៅសាលាក្រុងគឺមានកូនសៅសគួរ តែខ្ចីកូនសៅមកហើយតែជាប់កលឹះខាងក្នុង បានហើយ អរគុណគិតកម្មនៅបន្ទប់បិទសម្លាប់ស្មើនឹងថាមានបិសាចដើមជ្រៃពិតមែន មេភូមិស្លាប់ក្រៅផ្ទះមិនក៏ថានៅក្នុងបន្ទប់បិទសម្លាប់ សម្រាប់មនុស្សក្នុងបន្ទប់បិទសម្លាប់មិនមែនតែនៅក្នុងបន្ទប់បិទសម្លាប់ឬសម្រាប់អ្នកស្លាប់បានក៏ហៅថាបន្ទប់បិទសម្លាប់តែទាំងអស់ យល់ទេទ្វារដាក់កលឹះខាងក្នុងតែត្រូវចេញពីបង្អួចតែប៉ុណ្ណោះពីបង្អួចទៅដើមជ្រៃមានតែដានជើងមេភូមិម្នាក់ស្មើនឹងពេលហ្នឹងគឺគ្មាននរណានៅចិត្តមេភូមិ នៅក្នុងនេះមានស្នាប់ធ្នាប់គ្មានអីខូចខាតមិនគួរមានចោលប្លន់ទេ ដូចជា35ឆ្នាំមុន លែងកាត់ហើយសូមអញ្ជើញចិនសាយតាលីមកធ្វើពិធីចុះ បាត់ការចងចាំអី
ចាំបានទៅស៊ីនសេឡាឡាជេហើយអ្នកណាក៏និយាយរឿងខ្មោចបានតែលោកជាប៉ូលីសហាមនិយាយ លោកគ្រាន់តែបំពេញតួនាទីជាប៉ូលីសបានហើយ អធិការអ៊ីធ្វើការរហូត អរគុណហើយបិសាចដើមជ្រៃ បើមានបិសាចដើមជ្រៃមែនខ្ញុំក៏ចាត់ការមិនបានប៉ុន្តែបើមានអ្នកបន្លំជាបិសាចដើមជ្រៃខ្ញុំផាន់តួឡានឹងរកយុត្តិធម៌ឲ្យបិសាចដើមជ្រៃ យប់មិញម៉ោង11ដល់ម៉ោង12លោកនៅទីណាបានធ្វើអី ខ្ញុំនិយាយជាមួយមិត្តភ័ក្តិនៅក្រៅផ្ទះ និយាយហ៎សម្រាប់មនុស្សទេដឹង ណែលើកមុនក្តីធ្វើបាបនាងប្តឹងខ្ញុំមិនបានតែលើកនេះក្តីសម្លាប់មនុស្សបើគ្មានភស្តុតាងកុំមួលបង្កាច់ខ្ញុំឲ្យសោះណា អូខេលោកជ័យសុំសួរបន្តិចលោកនឹងជិះជាមួយអ្នកណានៅឯណា ផ្លូវសាមិនលេខ77 ថាម៉េច អធិការអ៊ីលោកគួរតែស្គាល់ទីនោះច្បាស់ តាខ្ញុំទិញភូមិអគ្រឹះទុកចោល មែនហើយថ្ងៃនោះខ្ញុំនិយាយជាមួយតាលោកអធិការអ៊ីក៏នៅទីនោះ តាខ្ញុំនឹងជិះជាមួយលោកធ្វើអ្វីទៅ លោកទៅសួរគាត់ទៅពលរដ្ឋតូចតាចដូចជាខ្ញុំពួកលោកមិនជឿនោះទេតែបើជាសភាពបរោះអ៊ីស៊ីនគួងគួរតែជឿបានមែនដែរទេ សុំទោសផងលោកតាអ៊ីរំខានលោកត្រូវមកដោយខ្លួនឯង ចង់ដឹងអីសួរមកបើខ្ញុំដឹងពិតជាឆ្លើយ សួរបន្តែងយប់មិញម៉ោង11ដល់ម៉ោង12លោកតានៅជាមួយចៅហួទីអត់ មែនខ្ញុំនឹងគេជួបគ្នានៅភូមិគ្រឹះរបស់ខ្ញុំ តាទៅជួបគេធ្វើអ្វី ព្រោះដើមជ្រៃនឹងឯងមានរឿងមិនឈប់ឈរសោះតាមពិតទៅគ្រប់យ៉ាងគួរតែប្រកាន់ខ្ជាប់គោលការណ៍សន្តិភាពតានឹងគេមិនយល់ស្របនឹងការកាត់ដើមជ្រៃក៏និយាយជាមួយនឹងគេបន្តិចស្ដាប់យោបល់របស់គេចង់សួរអីទៀតទេអធិការអ៊ី ដុកទ័រផាន់ទើបមានអ្នកស្លាប់យើងនៅធ្វើនេះខេបតបត់ទៀតទេ ប្រាប់ខ្ញុំបន្តិចមកការវិច័យដំណើរអ្វីសំខាន់បំផុត រកដើមរឿងរបស់រឿងដំណើរ យើងមើលរំលងដើមរឿងកាលពី35ឆ្នាំមុនការស្លាប់របស់មេភូមិសាហាវណាស់ថែមទាំងដោយក្តីចងកសម្រាប់ខ្លួនកាលពី35ឆ្នាំមុនអញ្ចឹង បើដូចគ្នាគ្មានខុសជាថ្មីដៃមនុស្សម្នាក់ទេ ដល់តែជាង30ឆ្នាំឬមួយមានអ្នកយកគំរូតាមវិធីសម្លាប់មនុស្ស មិនថាយ៉ាងម៉េចដើមហេតុរបស់រឿងចម្លែកពាក់ព័ន្ធនឹងហេតុការណ៍កាលពី35ឆ្នាំមុនពួកយើងមើលរំលងចំណុចនេះមិនអញ្ចឹងមកជាដល់ប្រស្នាបានយូរហើយមេភូមិប្រហែលជាមិនស្លាប់ ស៊ូស្វែន លោកនិយាយអី ភាសាអាល្លឺម៉ង់ប្រែថាយឺតពេលហ្នឹង ពីមុនប៉ាខ្ញុំនិយាយញឹកញាប់ Welcome to Land អ្នកកតេជនវិជាចូលចិត្តនិយាយញឹកញាប់និយាយតាមនិយាយគឺចុងក្រោយក៏ស្រាវជ្រាវបន្តទៀតយ៉ាងម៉េចមនុស្សក៏ស្លាប់ហើយក៏រវល់កើតទុកអីប្រការសំខាន់គឺរកមុខជនល្មើស អូខេសម្រាប់ថាមិនថាសិក្សាកតេជនវិទ្យាឬមួយត្រួតពិនិត្យការស្លាប់របស់មេភូមិ35ឆ្នាំមុនការពិតមានរឿងអីទៅជាប្រធានបទសំខាន់ប្រស្នាដែលលោកគ្រូដោះមិនបានពេលនេះពួកយើងជួយគ្នាដោះវាសិនតែ បាទ ដីដើមជ្រៃកាលពី35ឆ្នាំមុនមិនមែនជារបស់អ៊ីស៊ីនគួងតែជារបស់លៀងថៅនៅក្នុងភូមិ បាទអរគុណច្រើនចាំប៉ាន់ទឹកតែណែមិនខ្ញុំសួរអ្នកព័ត៌មាននៅតំបន់ស៊ីនជាហើយណាតកុលអ៊ីរៀបបន្ទីហុងស៊ុយព្រមអស់លុយច្រើនសុំទិញដីអ្នកដែលជួយអ៊ីស៊ីនគួងទិញដីគឺមេភូមិដែលស្លាប់ទៅហ្នឹង តាមពិតអ៊ីសៀនគួងនិងមេភូមិមានសម្ព័ន្ធភាពបែបនេះ តែដីនៅស៊ីនជាមិនមែនមានលុយហើយចេះតែទិញបានទេ ត្រូវហើយដីភូមិដើមជ្រៃគឺជាភ្នូបុព្វបុរសលៀងថៅប្រហែលក៏មិនលក់ដែរតែមិនយូរប្រហែលលៀងថៅធ្វើចំនួនបរាជ័យហើយថែមទាំងទៅសម្លាប់ខ្លួននៅដើមជ្រៃទៀតផង នេះជាដើមរឿងកំណត់បិសាចដើមជ្រៃកាលពី35ឆ្នាំមុន ពេលដែលយើងថៅស្លាប់នោះអស់មេគ្រួសារហើយមេម៉ាយកូនកំព្រាមានបញ្ហារឿងរស់នៅមិនលក់ដីក៏មិនបានហើយពួកអ្នកមានលុយនេះគឺលៀបណាស់មានតលតចាយមិនអស់នៅធ្វើបន្ទីហុងស៊ុយស្អីទៀត ឬមួយលៀងថៅមិនព្រមទៅចាប់ជាតិវិលមកសងសឹក មិនថាការស្លាប់របស់លៀងថៅកាលពី35ឆ្នាំមុនឬការស្លាប់មេភូមិក៏ដោយពេលរឿងនេះពាក់ព័ន្ធនឹងតកូលអ៊ី ពេលនេះមានចម្លើយដែលងាយណាស់មេភូមិស្លាប់ហើយ
មនុស្សសំខាន់សល់តែម្នាក់ បបរដំឡូង អរគុណសតថៅ អឺ ទៅសម្រាប់ចុះ ចា លោកតាពិសាបងឯម លេបមិនចូលពួកឯងញ៉ាំទៅ លោកតាទូពិសាមិនចូលតែអង្គុយជជែកគ្នាបានតើពេលនៅសំណងការពីបាននិយាយណាខ្ញុំចង់សួរលោកតាតើសាសនាជាមួយនឹងចៅហូទីតាំងពីពេលណា តាប្រាប់ហើយយើងនិយាយរឿងអនុរិយចុះជែកគ្នាបន្តិចបន្តួច តាមិនចង់កាប់ដើមជ្រៃមិនពាក់ព័ន្ធជាមួយអនុរិយមានអីត្រូវដោះស្រាយជាមួយគ្នានោះ ឯងមិនជឿតាមែនដែរទេ ខ្ញុំ មង្ស៊ីនគ្រាន់តែបារម្ភទីមេភូមិស្លាប់អណោចអធមណាស់ពិតជាមានអ្នកលេងល្បែង មិញដឹងថាជាធ្វើដែរណែណា អ្នកដែលមិនចង់ឲ្យយើងធ្វើគម្រោងគឺឆៅស៊ីមជាដែលពីមុនទិញដីនេះមិនបាននឹងដើម្បីរកលុយលេងល្បិចស្មោកគ្រោកក៏មិនចម្លែកពេលនេះនៅចាញ់ស្រីដូចជាមីងលុយក៏អស់មុខក៏បាក់មានអីដែលធ្វើមិនបានទៀត ហើយមិញមិនក៏មិនឆាប់ប្រាប់អញ្ចឹង មីងចាត់ការខ្លួនឯងបានគម្រោងលើកនេះត្រូវតែសម្រេចប៉ុណ្ណឹងអ្នកណាក៏ហាមមីងមិនបាន មិនឯងមិនព្រមបញ្ឈប់គម្រោងនឹងទៅហ៎ ហើយមិនប៉ាចាំបាច់ឲ្យខ្ញុំបញ្ឈប់គម្រោងនេះខ្ញុំមិនខ្លាចពួកនឹងទេចិត្តសឿងមក ហើយបើវាមិនមែនជាមនុស្សនោះ ប៉ានិយាយពីបន្ទាយហុងស៊ុយទៀតហើយយាយបងធំក៏ស្លាប់យូរហើយត្រកូលអ៊ីនៅខ្លាចអីទៀតយើងគ្មានអីនៅខាត់បងទៀតទេ ឯង ណាលោកតាតែចាក់ចិត្តសិនទៅ ឯងរៀនចប់ពីបរទេសមិនជឿរឿងនឹងមិនអីនោះទេតែលើលោកនេះមានកម្មពៀតាមស្នងពិតមែនកាលនោះយើងទិញដើមជ្រៃចំណាស់មកធ្វើជាបន្ទាយហុងស៊ុយហើយចុងក្រោយក៏បានធ្វើឲ្យមនុស្សម្នាក់ស្លាប់35ឆ្នាំមុនតាចង់បានកិច្ចសន្យាសាងលានកូនគោលស៊ីនជាបើដេញថ្លៃបានតម្លៃវានឹងពុះឡើងពេលនឹងតាចិត្តក្តៅពេកស្ដាប់ចិនសែនិយាយឲ្យសាងបន្ទាយហុងស៊ុយបែបបន្ទាន់តែតានេះស្ដាយក្រោយអស់មួយជីវិត ប៉ាមិនដឹងជានិយាយធ្វើអី សម្រាប់ថាដើមជ្រៃផ្នែកមួយនៃហុងស៊ុយប៉ាឲ្យមេភូមិទិញដីឲ្យគេប្រើវិធីណាក៏ប៉ាបលុកលាន់តែចុងក្រោយក៏មានមនុស្សស្លាប់ទាល់តែបាន គ្មានអីពាក់ព័ន្ធគ្នាទេបានឮមកថាម្ចាស់ដីសម្លាប់ខ្លួនទេ ខ្មោចដែលសម្លាប់ខ្លួនទេដែលគួរឲ្យខ្លាចយើងខ្លាចណាស់ដឹងទេខ្លាចវិញ្ញាណវាមកសងសឹកខ្លាចមានរឿងដល់ម៉ងសៀនណែមិនថាអស់លុយប្រមាណទេឯងទៅជួលអ្នកធ្វើពិធីមកដើមជ្រៃទៅណា ពិធីអីទៅ អើយសូត្រឲ្យវិញ្ញាណ35ឆ្នាំមុនឬក៏មេភូមិក៏បានដែរបើមិនជឿកុំប្រមាថឲ្យសោះស្ដាប់បានដែរទេ មកវិញហើយ ចា សួស្ដី អូយអស់ប្រលឹងលេងអាផាន់ទៅលេងល្ងើ ហេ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  ហេនឹងឯង ជាពលិមមកមាត់សំខាន់ណាស់ដឹងទេ មើលដឹង អ មើល ន្តកា ដឹង អី ហើយ យីមកវិញហើយហ៎អ่ะមកញ៉ាំបាយញ៉ាំបាយ អេ fan club តា ចិនសាយសួស្ដី សួស្ដីថ្ងៃនេះដៃខ្ញុំប៉ះរបស់ស្មោកគ្រូកទៅលាងដៃសិន អូ កុំទៅរវល់ញ៉ាំបាយទៅមកញ៉ាំបាយទៅកុំគួសមអី ញ៉ាំបាយ អេមីងសៀនជាប៉ូលីសហត់នឿយណាស់ឆាប់ចាប់មកហូបឲ្យទៅ មេងសៀន មែនហើយឯងជាអ្នកណែនាំទើបត្រូវ គេអី មែន គេអន្តកាអីហ្នឹង អធិការអ៊ី អូម៉ាក់នេះឲ្យមនុស្សចំនួនថ្មីពេលខ្លះហៅថាអតិកាអ៊ីពេលខ្លះហៅថាអ្នកប្រុសអ៊ី អូទាំងអធិការទាំងអ្នកប្រុសមុខមាត់ក៏ស្អាតបាន មែនណែបងសេពគប់គ្នាតាំងពីពេលណា ស្អីគេហ្នឹងយកច្រឡំមកដឹងណែបកស្រាយបន្តិចទៅគិតតែពីញ៉ាំ មាត់ដុតឆ្ងាញ់ណាស់ឆ្ងាញ់ដំបងខ្ញុំនឹងដុកទ័រផាន់មិនមែនជាសង្សារនឹងគ្នាទេហើយម្យ៉ាងទៀតថ្ងៃនេះខ្ញុំមិនបានមករកគេឡើយ មកបោកញ៉ាំបាយហ៎ មិនមែនទេដែលខ្ញុំមកនេះគឺមករកកូនប្រុសអ៊ំជន់សាយតលី ខ្ញុំ មកជួលឲ្យទៅធ្វើពិធីឲ្យតារបស់ខ្ញុំ ជួលគាត់ទេតែគាត់ជាពួកឡាប់តែពួកកែស្រាប់ហើយ គេថ្នាក់ពីសម័យថ្មីធ្វើពិធីមិនគួរចេះនោះទេ អ្នកណាថាលើកមុនស្រ័យហុងស៊ុយបានតើ កុំតាន់អាននិយាយសុំមើលសិនអូធ្ងន់ធ្ងរណាស់ខ្ញុំមើលដឹងលោកមានរឿងសំខាន់ចង់ឲ្យខ្ញុំជួយហើយក៏មានក្តីបំណងដែលមិនទាន់បានដូចបំណងពាក់ព័ន្ធជាមួយធម្មពលអវិជ្ជមានដែរ មែនហើយសុំឲ្យដែលជួយចិនសែខ្ញុំបានត្រៀមសាយទុកឲ្យដែរណាមេតាជុកទៅ 100,000ណា
ចាំមិនមិនគ្រប់ទេចង់ថែមទៀតក៏បានដែរតែខ្ញុំបាននិយាយថាឲ្យតែធ្វើការបានរៀបរយលុយគ្មានបញ្ហាទេ ហើយអ្នកកាន់សិលដូចជាពួកយើងមាសប្រាក់សម្រាប់ចិនសែតាលីនេះដូចជាលំអងធូលី ប៉ុន្តែ យល់ដល់លោកកតញ្ញូថែមទាំងតាលោកក៏កើតទុកខ្លាំងទៀតខ្ញុំនឹងជួយលោកឲ្យពេញទំហឹង ហើយតាលោកចង់ធ្វើពិធីអីទៅ អូចង់សូត្រឲ្យអ្នកដែលចង់កស្លាប់នៅដើមជ្រៃម្នាក់មេភូមិចំណែកម្នាក់ទៀតលៀងថៅដែលបានស្លាប់កាលពី35ឆ្នាំមុន តាលោកនិយាយប្រាប់ហើយឬដែលគាត់ទិញដីរបស់លៀងថាវ គិតថាមកពីគាត់ចង់ទិញដីបានធ្វើឲ្យលាវថៅស្លាប់ទើបបានជាចង់សូត្រថ្វាយគេ យើងស៊ើបឃើញហើយតែមិនដឹងថានិយាយជាមួយលោកយ៉ាងម៉េចគាត់មិនខ្លាចទេហ៎ អត់ទេតែការស្លាប់របស់មេភូមិធ្វើឲ្យគាត់ខ្លាចទើបព្រមនិយាយការពិតប្រាប់ខ្ញុំ ហើយគាត់និយាយប្រាប់លោកអត់ថាគាត់មានអីជាមួយនឹងចៅហួទី រឿងអនុរិយ បងកើអ៊ំឈួនណែនាំខ្ញុំមក មិនខ្សត់ទេហើយនេះជាហាងរបស់ខ្ញុំមនុស្សតែនេះក៏ជាមនុស្សខ្ញុំដែរ ហើយមិនប្រាប់មុនទេបងកើអញ្ចឹងណាថាការខ្ញុំដឹងថារដ្ឋបាលចង់ទិញរបស់គាត់ចង់ជួលមនុស្សបន្លំជាអ្នកអនុរិយ បន្លំជាអ្នកអនុរិយហើយសម្អាងរឿងតលជាភាពធម្មជាតិហើយក៏តម្លៃមែនទេឃើញឡើងស៊ាំហើយ ថាកែបញ្ជាមកថាហាមអធិកអធមតែឲ្យធំដុំ ទៀមទាខ្ពស់ណាស់ បើមិនទៀមទាគឺមិនសុំឲ្យអ៊ំឈួនណែនាំបងកើឲ្យស្គាល់ទេ លោកភ្នែកមុតប៉ុន្តែការងារបែបនេះសំនឹងអាចចង្រៃហួតទីជាង ហូទីជានរណាដែរមានបាត់ពិសោធន៍ទេ ហួតទីខ្លាំងខាងដំឡើងនឹងទម្លាក់តម្លៃក្នុងនាមជាអនុរិយប៉ុន្តែនៅពេលនេះកំពុងតែធ្វើការឲ្យថៅកែធំហើយត្រូវទៅធ្វើការនៅភូមិដើមជ្រៃ បងថាហូទីជាប់ការងារចង់ដំឡើងតម្លៃមែនទេបងកើកុំភ័យអីថាកែខ្ញុំមិនល្ងីល្ងើថែមទាំងមានទៀតផង នៅមានជើងតកូលអីទៀតហួតទីគឺមានការងារជាប់ខ្លួនឲ្យទីងមកតែម្ដងគឺមិនបានទេណែហើយសុំគិតមើលសិនតើមាននរណាអាចធ្វើបាន ណែមិនបាច់ប្រញាប់ទេតែសុំមកលឿនបន្តិចចាំស្ដាប់ដំណឹងល្អណា ថាកែខ្ញុំទទួលលុយលោកមើលថែដើមជ្រៃលោកបញ្ជាឲ្យខ្ញុំទៅហាត់ធ្វើឲ្យដើមជ្រៃបាញ់ឈាមវាមិនអីនោះទេតែពេលនេះរឿងធំហើយពេលនេះប៉ូលីសសង្ស័យថាខ្ញុំធ្វើបាបលាវតាយីថែមទាំងគិតថាសម្លាប់មេភូមិទៀតផងណែលោកធ្វើអីនឹងមិនចាំបាច់ខ្លាចទេលោកមុខជាហត់នឿយណាស់ពេលនេះមានអ្នកស្លាប់ហើយមុខជាគ្មានអ្នកណាចង់កាប់ដើមជ្រៃទេណែលោកអស់តួនាទីហើយនេះជាលុយតបស្នងវិញ អរគុណហើយតកែប៉ុន្តែខ្ញុំចង់ឲ្យលោកទៅចូលរួមសូត្រធម៌នៅយប់នេះស្អីគេឬមួយលោកខ្លាចខ្មោចខ្លាចបានមិនហ៊ានទៅនឹងបើមានខ្មោចពិតមែននោះលោករត់មិនរួចនោះទេលោកបន្លំធ្វើជាបិសាចដើមជ្រៃកាចណាស់ពេលនេះមេភូមិក៏មកស្លាប់ទៀតធ្វើពិធីសូត្រមន្តដើម្បីឲ្យសប្បាយចិត្តពិធីដែលធ្វើយប់នេះគឺធ្វើដើម្បីលោកដែរណាមិនជឿកុំប្រមាថឲ្យសោះខ្ញុំត្រូវទៅហើយ ខ្ញុំចេញទៅមុនណារួចចាំលោកចេញទៅកុំឲ្យអ្នកណាឃើញយើងនៅជាមួយគ្នាឲ្យសោះ ខ្ញុំប្រាប់មុនណាកុំមកផ្លាញ់ដើមជ្រៃគ្រប់គ្នាពិធីនេះសាងឡើងដើម្បីលាងបាបរបស់អ្នកស្លាប់ឲ្យអស់វិលស្លាប់កើតរួចផុតក្តីទុក្ខរស់យ៉ាងបានសុខទើបមិនគួរថយឬថែមឬកេងប្រវាញ់យកខ្លួនឯងគ្រប់គ្នាកុំបារម្ភ អាឡូដល់ណាហើយពិធីចាប់ផ្ដើមហើយណា កំពុងចន់ហើយទើបតែដឹងមកថាអ៊ីសៀនគងជាតកែរបស់ចៅហូទីដល់ហើយចាំនិយាយ ដើមពិធី
ជើញចោលខាងកើតជើញវត្ថុស័ក្តិសិទ្ធិចូលនរកជួយខ្មោចវិញ្ញាណទៅចាប់ជាតិចេញពីឋាននរកជាពេលលើឋានសួគ៌ជួយផងហៅឡានពេទ្យខ្ញុំឈឺណាស់ហៅឡានពេទ្យ អើយមិនក៏អញ្ចឹង ណែចៅហូទីយ៉ាងម៉េចដែរ កំពុងតែព្យាបាល មិនកាច់ម្លឹងមិនក៏ភ្លើងឆេះ វិញ្ញាណចង់អាគិតពិតមែនទេបើពិតមែនលៀងថែនឹងមេភូមិជាធ្វើដៃរបស់បិសាចដើមជ្រៃ អធិការអ៊ីយកឈើរបស់បងប្រុសខ្ញុំនិងខោរបស់ចៅហួទីទៅពិសោធន៍មើលហើយយើងនឹងដឹងថានរណាចង់សម្លាប់គេជាមនុស្សឬមួយខ្មោច លទ្ធផលពិសោធន៍បានចេញមកហើយអាវរបស់ចិនសាយតលីនិងខោរបស់ចៅហួទីមានសារធាតុគីមី សារធាតុគីមីអីទៅ បើនិយាយទៅក៏មិនដឹងដែរចាំធ្វើឲ្យមើលចុះគ្លីសេរ៉ុលរូបកន្ទឹមលីជាមួយគ្នាទៅនឹងឆេះតែខ្លួនឯងយើងបានជួបសារធាតុនេះនៅលើខោរបស់ចៅហួទីចំណែកអាវរបស់ចិនសាយតលីក៏មានកំទេចម្សៅរូបរបស់កន្ទឹមដែរ អ្នកបោកប្រាស់ពិធីគេឲ្យថបរលាស់ទៅមកបក់កំតិចម្សៅទៅលើខោអាវចៅហូទីហើយក៏ឆេះទៅ មិនមែនវិញ្ញាណតែជាថ្វីដៃមនុស្ស អាឡូបានអរគុណចាំទៅឥឡូវនេះអធិការមន្ទីរពេទ្យទេមកប្រាប់ថាចៅហួទីអស់អីហើយសួរចម្លែកបានហើយ ភ្លើងខ្មោចពិតជាភ្លើងខ្មោចវិញ្ញាណមិនលើកលែងឲ្យខ្ញុំ លោកកុំកុហកខ្លួនឯងសារធាតុគីមីលាយគ្នាទៅធ្វើឲ្យមានប្រតិកម្មទើបធ្វើឲ្យភ្លើងឆេះយ៉ាងនេះ ថាម៉េចនឹង យើងបានពិសោធន៍ខោរបស់លោកគឺមានក្លេសេរ៉ុលចាំបានទីថាលោកបានមកពីណា ខ្ញុំចេញទៅហើយខ្ញុំចេញទៅមុនណារួចចាំលោកចេញទៅកុំឲ្យអ្នកណាឃើញពួកយើងនៅជាមួយគ្នាឲ្យសោះ នឹកឃើញហើយមែនទេថាអ្នកណាចង់សម្លាប់លោក គេនឹងអ្នកចង់សម្លាប់ខ្ញុំមានតែម្នាក់តារបស់លោកអ៊ីសៀនគួង កុំនិយាយផ្ដេសផ្ដាស់ណា ឃីមនិយាយទៀតទៅ តារបស់លោកឲ្យខ្ញុំធ្វើការខាងអនុរិយមិនឲ្យមីងរបស់លោកកាប់ដើមជ្រៃបញ្ជាឲ្យខ្ញុំជាបិសាចដើមជ្រៃប្រមូលអ្នកស្រុកដើម្បីប្រឆាំង គូបំណងការពីហុងស៊ុយ តារបស់លោកទុកហុងស៊ុយសំខាន់ជាងជីវិតខ្លួនឯងទៅទៀត ពួកលោកគឺជាពួកតែមួយហេតុអីបានជាគិតថាតាខ្ញុំចង់សម្លាប់លោក គេធ្វើពិធីសូត្រធម៌គេសុំឲ្យខ្ញុំនៅទីនឹងគ្លីសេរ៉ុលខ្ញុំត្រូវក្រោយពីជួបគេគឺជាអ្នកបង្រៀនខ្ញុំឲ្យលាយសារធាតុគីមីធ្វើឲ្យដើមជ្រៃបានឈាមចេញមកពាក់ព័ន្ធនឹងសារធាតុគីមីមិនមែនគេតាជានរណាទៅ តារបស់ខ្ញុំត្រូវធ្វើដល់ម្លឹង អធិការអ៊ីសម្រាប់មនុស្សបបិទមាត់មិនដឹងទេ គាត់ជួយលោកមកគម្រាមខ្ញុំហ៎មិនចាំបាច់ដល់ថ្នាក់មកបបិទមាត់ទេ មែនខ្ញុំគម្រាមមនុស្សឮតាយីត្រូវកាប់មែនទែនចៃដន្យពេកទៀតលោកតាលោកនឹងឯងជាអ្នកបញ្ជាឲ្យខ្ញុំបន្លំធ្វើជាបិសាចដើមជ្រៃចំណែកគេក៏ទៅកាប់មនុស្សខ្ញុំគិតតែពីលុយមិនបោះអាក្រាតគេ លោកនិយាយតែម្នាក់ឯងគ្មានផតតាំងសោះ មែនគ្មានភ័ស្តុតាងសម្អាងថាគេកាប់មនុស្សតែខ្ញុំមានភ័ស្តុតាងអះអាងបានថាគេសម្លាប់មនុស្សគេជាអ្នកសម្លាប់មេភូមិ ថាម៉េច ពេលដែលមេភូមិស្លាប់ខ្ញុំប្រាប់ថានៅជាមួយតាលោកភ័ស្តុតាងនៅកន្លែងកើតហេតុនេះជាភ័ស្តុតាងคล้ายខ្ញុំនៅជាមួយនឹងគេទេ មើលត្រួសទៅដោយគាត់ជាសាក្សីរបស់លោកដែលអត់នៅកន្លែងកើតហេតុតែការពិតទៅគាត់ហៅលោកមកធ្វើជាសាក្សីដែលមិននៅនឹងកន្លែងកើតហេតុរបស់គាត់ ឆ្លាតមែនតាលោកនិយាយថាមេភូមិស្លាប់ហើយនឹងគ្មាននរណាហ៊ានប៉ះពាល់ដើមជ្រៃគេមិនសម្លាប់ទេជួលក៏ខ្ញុំមិនជឿដែរបានជាគេសម្លាប់ខ្ញុំមកបិទមាត់ធ្វើឲ្យគ្មាននរណាដឹងរឿងនេះទៀតទេ អ្នកប្រធម សាច់ថៅតាណែណា កំពុងពិសាអាហារពេលព្រឹង អរគុណលោកតា ញ៉ាំបាយហើយនៅ លោកអ៊ីពេលនេះលោកមានសិទ្ធិមិននិយាយតែគ្រប់សម្ដីរបស់លោកខ្ញុំនឹងកត់ត្រាទុកប្រាជាផតតាំងនៅតុលាការ មិញសៀននេះវាស្អី
លោកអ៊ីសៀនគួងលោកជាជនជាប់ការសង្ស័យបំផ្លាញចៅហួទីខុសច្បាប់ធ្វើបាបអ្នកដទៃខទី17ពេលនេះយើងសូមចាប់ខ្លួនលោក ចៅហួរទីវានិយាយផ្ដេសផ្ដាស់ស្អីទៅ ប៉ាកុំតន់និយាយស្អីខ្ញុំនឹងរកមេធាវីល្អឲ្យមកតែមុនមេធាវីមកប៉ាត្រូវនៅឲ្យស្ងៀមបាននិយាយអីខុសនឹងខ្លាចជាផតតាំងបាន យើងនិយាយការពិតទាំងអស់មិនចាំបាច់ជួលមេធាវីទេយើងមិនបានធ្វើអីចៅហួរទីទេបើគេកោយអីនោះគេនឹងឲ្យជាអ្នកធ្វើខ្លួនឯង ខ្ញុំយល់តា តាគិតទៅគិតមករឿងអីខោសុកក៏ឆេះលៀងថៅមិនចង់ទទួលយកពិធីរបស់យើងទេវិញ្ញាណមកសងសឹកយើងហើយ លោកអើយថាកុំឲ្យនិយាយនោះអីប៉ា មិនឲ្យយើងនិយាយឯងគិតថាយើងជាជនល្មើស ឡើងតឡាការចៅក្រមជឿរឿងខ្មោចបិសាចរបស់ប៉ាដែរអីគេនឹងសង្ស័យថាប៉ាធ្វើពិធីរួចផុតប្រឌិតរឿងកុហកបានទាំងអស់ យើងនិយាយជាការពិតទៅខ្លាចស្អីទៅ លោកតាលោកតាពេលឲ្យសិនទៅខ្លាចរងាខ្ញុំត្រូវកិច្ចហើយបើមេធាវីមកឃើញនឹងមានមន្ត្រីផ្សេងមកសួរចម្លើយតាកំខឹងអ្នកមីងអីបើតាមច្បាប់ចង់ចោតគឺមានសិទ្ធិមិននិយាយអីមុនមេធាវីមកដល់ធ្វើបែបនេះគឺដើម្បីការពារតា ឯងក៏គិតដូចអាណ័ន្ទគិតថាតាចាត់ការចៅហួរទី ខ្ញុំមិនបានគិតអញ្ចឹងទេតែខ្ញុំជឿប៉ូលីសចាប់តារត់មិនថិតនៅលើគំនិតខ្ញុំទេត្រូវមើលលើផតតាំងមានប៉ុន្មានខ្ញុំប្រាប់តាក៏បានដែរចៅហួរទីបាននិយាយថាតាសម្រាប់មេភូមិ ផ្ដេសផ្ដាស់ កុំចឹងអីពេលនេះគ្មានផតតាំងប្តឹងតឡាការគ្រាន់តែតាធ្លាប់កុហកចំណាយរឿងសាក់សីនិងមិននៅកន្លែងកើតហេតុនេះគឺមិនល្អចំពោះតាទេ យើងមិនស្ដាយក្រោយមិនចាំបាច់មេធាវីទេនិយាយត្រង់ទៅយើងធ្លាប់និយាយឲ្យថាកាលពីរឿងចម្លែកតែយ៉ាងម៉េចតែយកនៅកន្លែងកើតហេតុគឺជារឿងដែលខ្ញុំចាប់តាមកព្រោះតែទូនាទីតែខ្ញុំមិនជឿថាតាជាជនល្មើសទេ មែនឬមិនមែនក៏ដោយមេធាវីដឹងថាត្រូវធ្វើយ៉ាងម៉េច តាមានរឿងណាមិនក៏មានស្ងប់ចិត្តម្ល៉េះមិនបារម្ភពីតាខ្លះទេ មីងសុំលើកទូរស័ព្ទសិនអាឡូនៅស្នងការនៅឡើយប៉ាមិនត្រូវដល់លេងងាយទេធ្វើតាមផែនការពេលនេះគ្មានអ្នកណារារាំងគម្រោងយើងហើយ មានត្រាំស្រាផោងដេញផ្អាប់ស្រាអាយស្គ្រីមរសជាតិស្រាវីស្គីកំពុងតែមករងចាំមួយផ្លែត អរគុណ អធិការអីមានតែស្រាទាំងអស់ចង់ស្វឹងទៅបានល្អទេ នៅពេលមិនសប្បាយចិត្តអ្នកខ្លះចង់ផឹកស្រាអ្នកខ្លះចង់ចូលការ៉ាអូខេចំណែកខ្ញុំចង់ទាំងពីរមុខទើបបានជាខ្ញុំមកទីនេះ យកស្រាដាក់ក្នុងបង្អែមទើបឃើញជាលើកដំបូង អារម្មណ៍មិនល្អញ៉ាំមួយច្រើនទៅតែកុំភ្លេចចែកវិក័យប័ណ្ណចេញលុយផង អន្តកាអីផោះតាំងគ្មានប្រយោជន៍ដល់តាលោកទេ ពេលនេះប្តឹងលោកតាបំផ្លាញរាងកាយរបស់ចៅហួតទីតារៀនគីមីរកស៊ីបានព្រោះតែលក់ជីគីមីរូបមន្តនេះគឺគាត់ជាអ្នករៀបចំឡើងដោយខ្លួនឯង មិនសង្ស័យវាចម្លែកហើយ នៅមានទៀតដូរខឹមជំនួយការខ្ញុំធម្មតាធ្វើការសស្រាក់សស្លើកពេលនេះលោកដៃមិនបានពេលនេះបាយជារូបផុសតាមកចេះថាខ្ញុំសម្រាប់មេភូមិ លោកជឿតាលោកទេ តាខ្ញុំនិយាយថា
ពេលដែលប៉ូលីសស៊ើបប្តីរបស់លាវថៅឲ្យគាត់កុហកចម្លើយជួយធ្វើសាស័យឲ្យមេភូមិ អ្នកផ្សំគំនិន ពេលនេះគឺគាត់សោកស្ដាយណាស់ ពេលហ្នឹងអាចមានអ្នកសម្លាប់មនុស្សដើម្បីធ្វើបន្ទាយហុងស៊ុយហើយពេលនេះក៏មានអ្នកខ្លាចបន្ទាយហុងស៊ុយត្រូវដកក៏ត្រូវទៅសម្លាប់មនុស្ស ពួកលោកគិតថាជាធ្វើដៃតាខ្ញុំហ៎បើអាចបញ្ជាក់បានថាជាធ្វើដៃវិញ្ញាណគឺពិតជាល្អណាស់ ដុកទ័រផាន់ធ្លាប់និយាយលោកនេះគ្មានវិញ្ញាណទេតែក្នុងចិត្តមនុស្សមានខ្មោចទម្លាក់កំហុសទាំងអស់ទៅលើវិញ្ញាណ លោកនិយាយខ្លួនឯងទេណាមុននឹងការពិតអ្វីក៏អាចទៅរួចដែរ ហើយកុំអីណាខ្ញុំលងចិត្តលោកណាអាចទៅរួចបានគ្រប់យ៉ាងតែពិតជាមិនមែនតាលោកទេ ហេតុអី 35ឆ្នាំមុនតាលោកក៏ហក់ចម្លើយមែនទេមិនថាគាត់ជាមេខ្លោងឬជាឃាតករដែលសម្លាប់លៀងថៅតែបើនិយាយពីផ្នែកផ្លូវចិត្តគាត់មកជាមិនចង់ឲ្យរឿងនេះត្រូវបកអាក្រាតម្ដងទៀត មែនហើយ បើការស្លាប់របស់មេភូមិដោយចិត្តការកាលពី35ឆ្នាំមុនស្មើនឹងថាមានអ្នកចេតនាចង់សាររើការស្លាប់របស់លៀងថៅកាលពី35ឆ្នាំមុន មានហេតុផល អ្វីដែលយើងត្រូវស្រាយគឺប្រស្នាដែលមេភូមិស្លាប់ទើបរកឃើញជនល្មើស អេមណាស់ អ្នកអធិការអីក្រែងថាអារម្មណ៍មិនល្អត្រូវញ៉ាំបង្អែមស្រាឲ្យស្វឹង ណែតាខ្ញុំមិនមែនជាជនល្មើសទេអារម្មណ៍ល្អញ៉ាំបង្អែមខុសត្រង់ណាទៅ មិនខុសទេតែបញ្ជាពាក្យដដែលចែកគ្នាចេញ អរគុណ អធិការអីកាត់អីនោះដើរដូចជាអ្នកប្រមឹកអញ្ចឹង បែបនេះបញ្ជាក់ថាពិតជាស្វឹងហើយ ណែ លោកញ៉ាំបង្អែមតលតែស្វឹងបានតែកុំក្អួតទៅសោះណា ប្រយ័ត្នណាស់បង ចាំតិចលោកគឺស្លាប់ហើយនេះ ជនល្មើសសាំងរឿងជាច្រើនព្រោះចាំបំផន់ផ្នែកគេប៉ុន្តែខ្ញុំមើលឃើញដើមរឿងរបស់គេហើយ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現如命運並未及時轉這日誰來提示我來渡過險惡與考驗誰親手改寫這一段誰活着就像平衡線誰也難扭轉